កំពពូទឹកទំនប់វេរីអកេសនីសេសានហក់ឡើងដល់ជើង75ម៉ែត្រគណៈអាជ្ញាធរបានប្រាប់ឲ្យប្រុងប្រយ័ត្នទស្សនីជនជាទីមេត្រីកំពូទឹកនៅទំនប់វេរីអកេសនីសេសានក្រោមទីមានកំពស់75 x 26ម៉ែត្រធៀបទៅនឹង ниво ទឹកសមុទ្រដែលបានបញ្ជាឲ្យឃើញថា53ដូចជាឡើងខ្ពស់បន្តិច ស្ថានភាពនេះមិនទាន់បង្កឲ្យមានបរិមាណទឹកទុនលេសេសានផ្នែកខាងក្រោមជួបនៅបញ្ហានេះឡើយប៉ុន្តែយ៉ាងណាអាជ្ញាធរបានប៉ាប់ឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់លោកប្រធានមន្ទីរបានបញ្ជាក់ថាគិតមកត្រឹមថ្ងៃនេះនៅតាមស្ថានីយ៍ជលសាស្រ្តរបស់មន្ទីរខេត្តស្ទឹងត្រែងកម្ពស់ទឹកនៅទុនលេសេសានមានត្រឹម4.7ម៉ែត្រកម្ពស់ទឹកពីបាតទុនលេបើធៀបទៅនឹងឆ្នាំ2022ឃើញថាមានកម្ពស់ទឹកនៅទីបជាងនៅឡើយ ម្យ៉ាងវិញទៀតបើតាមលោកប្រធានមន្ទីរកម្ពុជាទឹកដែលត្រូវប្រងប្រយ័ត្នលូត្រាតែមានប្រមាណទឹកនៅក្នុងទន្ទិលសេសានឡើងដល់កម្រិត10ក្បៀស5ម៉ែត្រនិងកំពោះប្រកាសអន់11ក្បៀស5ម៉ែត្រលោកប្រធានមន្ទីរបានបញ្ជាក់ថាទាំងប្រមាណទឹកនៅទំនប់វិរិយអកេសនីសេសានក្រោមពីនិងទឹកផ្នែកនៅខាងក្រោមទន្ទិលសេសានពុំតាន់មានបញ្ហាដែលគួរឲ្យកត់សម្គាល់ពីការបង្កផលប៉ះពាល់ដល់ដំណាំនិងផ្ទះសំភៃរបស់បងប្អូនប្រជាពលរដ្ឋនៅឡើយទេសូមបញ្ជាក់ថាលោកសរ៉េស្មី រដ្ឋលេខាធិការក្រសួងធនធានទឹកនិងអូតូនិយមនិងជាប្រធានក្រុមការងារស្របសម្រួលការងារគ្រប់ក្រងធនធានទឹកនិងអូតូនិយមប្រចាំខេត្តក្រចេះនិងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2023បានដឹកនាំមន្ត្រីជម្រោះពិនិត្យស្ថានភាពកំពុះទឹកទំនប់វេរីអកិសនីសេសានក្រំ២ស្ថិតនៅខេត្តស្ទឹងត្រែងនិងបានណែនាំឲ្យមន្ត្រីរាជការថ្នាក់ដឹកនាំតាមមូលដ្ឋាននិងបុរដ្ឋរស់នៅតាមបណ្ដាយដងទន្លេសេសានទាំងអស់មានក្នុងការប្រុងប្រយ័ត្នខ្ពស់ បាទទោះបីជាទឹកមិនទាន់បង្កជាការប្រួយបារំក្នុងក៏ដោយ